វីដេអូរបស់យើងថ្ងៃនេះគឺមិនមែនជាវីដេអូ review hypercar នោះទេគឺយើងនឹង review approve ក៏ប៉ុន្តែអត់មានលັບសូមសន្យាថាវាមិនដូចវីដេអូ review រថយន្តប្រុសផ្សេងទៀតនោះទេចូលមើលហ្មងអាចដឹងណាតែចូលមើលហ្មងបងបងចូលមើលហ្មងណាយើងបានដឹងរួចមកហើយថាក្រុមហ៊ុនផលិតយានយន្តគឺសុទ្ធតែមាននៅកំពូល model ទុកសម្រាប់បង្អួតនៅបច្ចេកវិទ្យាដែលក្រុមហ៊ុនរបស់ខ្លួនបានដើរទៅដល់ដែលយានយន្តទាំងអស់នោះសុទ្ធតែបំពាក់មកជាមួយនឹងបច្ចេកវិទ្យាដែលជួយបង្កើននៅសមត្ថភាពនៅលើទីលានក៏ដូចជាបច្ចេកវិទ្យាដែលជួយឲ្យការបើកបរកាន់តែមានផាសុកភាពអញ្ចឹងចូលបើក្រុមហ៊ុនមួយដែលផ្ដោតទៅលើតម្លៃក្នុងការប្រើប្រាស់ក៏ដូចជាអនាគតរបស់ភពផែនដីរបស់យើងដូចជា Toyota តើវាមានបំពាក់នៅបច្ចេកវិទ្យាអ្វីខ្លះដើម្បីអួតនៅពិភពលោកឬក៏ក្រុមហ៊ុនមួយនេះវាមិនមានអ្វីដែរពិសេសនោះទេសូមសាគមមកកាន់វីដេអូថ្មីដែលយើងនឹងនិយាយអំពីរថយន្ត Prius នេះគឺជារថយន្ត Prius Generation 2កំណត់សម្គាល់ដោយបងប្អូនកម្ពុជាយើងថាជា Prius ឆ្នាំ2004ដល់2009មើលពីក្រៅទៅវាគឺជារថយន្តមួយគ្រឿងដែលមានចរាចរនៅស្ទើរគ្រប់ដងវិថីនៃទីក្រុងភ្នំពេញនិងត្រូវបានគេចាត់ទុកជារថយន្តមួយដែលពិបាកក្នុងការប្រើប្រាស់ខូចច្រើនមិនមាំនិងមិនសូវធន់ចុះបងប្អូនទាំងអស់គ្នាមានដឹងដែរអត់ថារថយន្តមួយនេះត្រូវបានគេចាត់ចូលជាវត្ថុមួយក្នុងចំណោមអរិយវត្ថុទាំង10នៅក្នុង10ឆ្នាំដំបូងនៃសហស្វ័តថ្មីនិយាយឲ្យស្រួលស្ដាប់ទៅគឺប្រុស2004គឺជាការបង្កើតដ៏អស្ចារ្យបំផុតរបស់មនុស្សកំឡុង10ឆ្នាំដំបូងនៃឆ្នាំ2000ដែលវាអមមកជាមួយនឹងទូរស័ព្ទ iPhone GPS Google និង Wikipedia អញ្ចឹងខ្ញុំតន់ឲ្យវាតម្លៃ You have to keep your mouth to eat chicken ព្រោះថ្ងៃនេះយើងនឹងមកដឹងថាលក្ខណៈពិសេសអ្វីខ្លះដែលធ្វើឲ្យវាខ្លាចជា Hybrid ដែលលោកដាច់ជាងគេបង្អស់លើលោកគឺ1,192,000គ្រឿងក៏ដូចជាមូលហេតុអ្វីដែលប្រុសធ្វើឲ្យរថយន្តដែលដំណើរការដោយសាំងសុទ្ធប្រឈមមុខនឹងការដាច់ពូជដោយបច្ចុប្បន្ននេះអញ្ចឹងក៏មើងងាររបស់តូចដូចអត់មានលັບឲ្យសោះសូមអរគុណទៅដល់ Wiki Auto ដែលធ្វើការជួយប្រឹក្សាលើបញ្ហាបច្ចេកទេសរបស់រថយន្តប្រុសនៅក្នុងការផលិតវីដេអូមួយនេះគូបញ្ជាក់ផងដែរថា Wiki Auto គឺជាការ៉ាសឯកទេសដែលមានបទពិសោធន៍យូរឆ្នាំក្នុងការជួសជុលរថយន្តប្រុសក៏ដូចជាហាងទិញលក់រថយន្តប្រុសគ្រប់ប្រភេទអញ្ចឹងបើសិនជាបងប្អូនមានបញ្ហាពាក់ព័ន្ធនឹងរថយន្តប្រុសក៏ដូចជាស្វែងរកនៅរថយន្តប្រុសដែលមានគុណភាពខ្ពស់ដើម្បីប្រើប្រាស់អាចជឿទុកចិត្តបានជាមួយនឹង Wiki Auto ហើយបើមិនជឿជាក់នៅពេលទិញអាចយក Admin Lab ទៅធ្វើជាសាកសួរអ្នកលក់ក៏បានដែរ Toyota Prius គឺជារថយន្តស៊េរី Parallel Hybrid ដែលត្រូវបានផលិតដោយក្រុមហ៊ុន Toyota Motor Corporation ស៊េរី Parallel Hybrid គឺមានន័យថារថយន្ត Hybrid មួយនេះវាមាននៅម៉ាស៊ីនចំហេះក្នុងដែលអាចអូសតួរថយន្តក៏បានសាកអាគុយសម្រាប់ Motor អគ្គិសនីរបស់វាក៏បានខុសពី BMW i3 Extend Range ដែលម៉ាស៊ីនរបស់វាមិនអាចអូសរថយន្តបាននោះទេគឺសម្រាប់តែសាកអាគុយឲ្យ Motor អូសឡានតែប៉ុណ្ណោះដោយសារតែការប្រើប្រាស់នៅប្រព័ន្ធ Hybrid មានភាពងាយស្រួលមែនទែននៅក្នុងការប្រើប្រាស់បែបនេះអញ្ចឹងសម្រាប់រថយន្ត Prius យើងចង់ជិះទៅដល់ណាក៏បានដែរលើកលែងតែយើងគឺជាមនុស្សដែលមានសង្សារចាស់គេស្អប់ច្រើន Prius Generation 2ត្រូវបាន Design និងកំណត់ទម្រង់ទាំងស្រុងដើម្បីជំនួសតំណែង Prius XW10 ដែលជា Generation 1បាននិយាយអំពីការផលិតរថយន្ត Prius Generation 2វិញគឺ Toyota ចាប់ផ្ដើមអភិវឌ្ឍតាំងពីឆ្នាំ1999មកម្ល៉េះតែគម្រោងមួយនេះត្រូវបានដាក់ឲ្យផលិតគឺត្រឹមឆ្នាំ2003នោះទេនេះក៏ប្រហែលដោយសារតែវាគឺត្រូវបានបំពាក់មកជាមួយនឹងបច្ចេកវិទ្យាជាច្រើនដែលមិនធ្លាប់បានប្រើតតែសោះនៅក្នុងឧស្សាហកម្មយានយន្តជាក់ស្ដែងគឺ Toyota ត្រូវការការស្នើសុំប៉ាតង់រហូតដល់530ប្រភេទអណោះដើម្បីការពារកុំឲ្យក្រុមហ៊ុនដទៃលួចចម្លងនៅរបបកំហើញដែលមាននៅក្នុងរថយន្តមួយនេះអញ្ចឹងឈប់គិតថារថយន្ត Prius គឺជាកូនរថយន្តដ៏សាមញ្ញទៀតអីជាឧទាហរណ៍ដូចជាប្រព័ន្ធម៉ាស៊ីនត្រជាក់របស់វាអញ្ចឹងដែលជាលើកដំបូងហើយនៅលើលោកដែលរថយន្តមួយមានប្រព័ន្ធម៉ាស៊ីនត្រជាក់ដែលមិនពឹងលើកម្លាំងម៉ាស៊ីនហើយវាក៏ធ្វើឲ្យប្រុសខ្លាចទៅជារថយន្តដំបូងគេបង្អស់នៅលើលោកដែលមានម៉ាស៊ីនត្រជាក់នៅតែដំណើរការបានទោះបីជាម៉ាស៊ីនមិនឆេះផ្ដើមជាមួយនឹងការឌីហ្សាញខាងក្រៅបែប triangle monofoam រូបរាងដែលមិនស្ទះនឹងលំហខ្យល់បន្ថែមមកជាមួយនឹងការឌីហ្សាញខាងក្រៅដោយប្រើប្រាស់នៅរចនាបថ cambridge style ដែលជារូបរាង aerodynamic ដ៏ពេញនិយមបំផុតសម្រាប់ការឌីហ្សាញរូបរាងឡានប្រណាំងនៅកំឡុងឆ្នាំ1900ជាងហើយការរចនានេះក៏ត្រូវបានគេប្រើប្រាស់នៅលើរថយន្ត Shelby Daytona តម្លៃ $7.25 million នៅក្នុងឆ្នាំ2009និង Audi A7 ផងដែរដោយសារតែការឌីហ្សាញបែប aerodynamic ទាំងនេះវាជួយឲ្យរថយន្ត Prius មានមេគុណកកិតខ្យល់វិសិនអត្រេងត្រឹមតែ 0.26 តែប៉ុណ្ណោះដែលវាមានន័យថាវាអាចជ្រែកខ្យល់បានល្អជាងខូនីសេកេសកូអាប់សូលូតទៅទៀតក្រៅពីសម្បកដែលផលិតមកដោយគិតគូរយ៉ាងម៉ត់ចត់ជាមួយនឹងលំហរបស់ខ្យល់ក្រុងឆ្អឹងតួរបស់រថយន្តក៏ត្រូវបានផលិតមកដោយបន្ថែមនៅ Super High Strength Steel ដែលពិសេសដែលមានរបងខ្ពស់និងទម្ងន់ស្រាលដាក់នៅចំកន្លែងសំខាន់នៃតួរថយន្តដែលធ្វើឲ្យតួរបស់វាកាន់តែរឹងមាំអញ្ចឹងបើយើងគិតថាកូនរថយន្តមួយនេះមិនមាំសូមពិចារណាម្ដងទៀតមិនត្រឹមតែប៉ុណ្ណោះសូម្បីតែកៅអីរបស់អ្នកបើកបរនិងអ្នករួមដំណើរខាងក្នុងត្រូវបានសិក្សានៅទីតាំងល្អបំផុតសម្រាប់ការពារការប៉ះទង្គិចក្បាលពេលមានគ្រោះថ្នាក់ផងដែរអញ្ចឹងហើយបានទោះបីជាមានរូបរាងតូចនិងទម្ងន់ស្រាលប៉ុន្មានតែរថយន្ត Prius គឺបានបន្ទុកផ្កាយ5ល្អបំផុត
A+ ពីការវាយតម្លៃនៃការបុកសាររបស់ Australian New Car Assessment Program ដែលវាពិតជាអស្ចារ្យមែនទែន។ក្រៅពីការបង្កើននៅរបងរបស់រថយន្ត Toyota ក៏បានព្យាយាមដកនៅទំនួនជាច្រើនពីតួរថយន្តមួយនេះដែរដោយសារតែទំនួនក៏ជាកត្តាសំខាន់មួយក្នុងការសន្សំសំចៃសាំងដែរ។ដូចនេះហើយទើបបានជាអាលុយមីញ៉ូមត្រូវបានប្រើប្រាស់នៅកន្លែងជាច្រើនដែលមានដូចជាគម្របម៉ាស៊ីនខាងមុខដំបូលខាងក្រោយទីយោសាំងផ្នែកមួយចំនួននៃគ្រឿងក្រោមនិងដុំហ្វ្រាំង។សាក់ស៊ីដែលពិសេសមួយនេះគឺត្រូវបានអូសដោយ Motor Hybrid និងម៉ាស៊ីនដែលមានទំហំត្រឹមតែ 1.5 លីត្រតែប៉ុណ្ណោះសម្រាប់រថយន្តប្រុសចំណតទី2នេះ Toyota បានធ្វើការអាប់ក្រេតចំណុចជាច្រើនដើម្បីឲ្យម៉ាស៊ីនមួយនេះខ្លាំងជាងមុននិងបញ្ចេញផ្សែងពុលតិចជាងមុនជាក់ស្ដែងគឺវាខ្លាំងជាងម៉ាស៊ីនប្រុសចំនួនចាស់ 7.5% និងមាន RPM ខ្ពស់ជាងមុន 500 RPM ហើយគ្រឿងបង្គុំដែលត្រូវបានផ្លាស់ប្ដូររួមមានក្បាលគុយឡាសដែលផលិតពីអាលុយមីញ៉ូមដែលបំភាយកម្ដៅបានល្អបន្ទប់បន្ទុះដោយបន្សីដោយម៉ាស៊ីនដូចនឹងចា A2 ដែរប្រព័ន្ធសប៉ាប់ដែលមានការកកិតតិចជាងមុនបច្ចេកវិទ្យាបិទបើកសប៉ាប់ VVTI ដែលអាចឲ្យសប៉ាប់ប្រែប្រួលបានតាមតម្រូវការរបស់ម៉ាស៊ីនដោយម៉ាស៊ីន 2JZ ដែរពីស្តង់ដែលស្រាលជាងមុនខ្លីជាងមុននិងកូតមកជាមួយនឹង Resin ច្រើនជាងមុនក្រវ៉ាត់ពីស្តង់ដែលស្ដើងជាងមុនដើម្បីកាត់បន្ថយការកកិតបំពង់ស៊ីម៉ាំងដែលស្ដើងជាងមុនដើម្បីកាត់បន្ថយទម្ងន់ក៏ដូចជាបំភីកម្ដៅបានល្អជាងមុនដោយសារតែការអាប់ក្រេតទាំងនេះហើយធ្វើឲ្យម៉ាស៊ីនប្រុសមិនទាមទារនូវការថែទាំច្រើននិងកម្រមានបញ្ហាមែនទែនគេថាសុភាពបរិខ្លាំងខ្លាយនិងព្រិនរីគឺដូចតែគ្នានោះទេគ្រាន់តែការវិខ្ចប់ខុសគ្នាតែប៉ុណ្ណោះតែសម្រាប់ម៉ាស៊ីនរបស់ប្រុសនិងម៉ាស៊ីនធម្មតាគឺមិនដូចគ្នានោះទេខុសពីម៉ាស៊ីនធម្មតាដែលដំណើរការដោយ Auto Cycle ម៉ាស៊ីន 1.5 លីត្ររបស់ប្រុសគឺប្រាស់ប្រាស់នៅ Atkinson Cycle Atkinson Cycle គឺជាដំណើរការមួយដែលវគ្គបឺតបញ្ចូលនិងវគ្គសង្កត់បំណែនរបស់ម៉ាស៊ីនគឺមិនស្មើគ្នានោះទេដែលវាខុសពីម៉ាស៊ីនធម្មតារបស់យើងនៅវគ្គសង្កត់បំរួមម៉ាស៊ីនធម្មតាគឺសប៉ាប់ចូលរបស់វានឹងចាប់ផ្ដើមបិទភ្លាមតែម្ដងតែសម្រាប់ Atkinson Cycle គឺសប៉ាប់របស់វាមិនទាន់បិទភ្លាមនោះទេតរតែពីស្តង់ចោបាន 30% សិនទើបសប៉ាប់ចាប់ផ្ដើមបិទដែលមានន័យថាល្បាយខ្យល់សាំងត្រូវរុញចេញមកក្រៅខ្លះមិនណែនដោយម៉ាស៊ីនធម្មតានោះទេដូចនៅពេលដែលយើងផឹកបន្លំចាក់ចោលពេលផឹកលែងតែមុខអញ្ចឹងនៅពេលដែលខ្យល់ចូលតិចជាងមុនសម្ពាធក្នុងស៊ីឡាំងក៏តិចជាងមុនដូចគ្នាដូចនេះហើយសម្រាប់ការសង្កត់បំរួមគឺមិនត្រូវការកម្លាំងច្រើនដូចមុនដែរដែលធ្វើឲ្យម៉ាស៊ីនមួយនេះខាតបង់កម្លាំងតិចជាងមុននិងអាចទាញយកកម្លាំងពីសាំងបានច្រើនជាងមុនតែការបង្ហាប់ឲ្យខ្យល់ចេញវាក៏ធ្វើឲ្យម៉ាស៊ីនមួយនេះមានថាមពលខ្សោយនៅ RPM ទាបផងដែរអញ្ចឹងហើយបានជាការពីមុនម៉ាស៊ីន Atkinson Cycle ត្រូវបានបន្ថែមមកជាមួយនឹង Supercharger តែសម្រាប់រថយន្តប្រុសរឿងទាំងនោះមិនមែនជាបញ្ហានោះទេដោយសារតែល្បឿនយឺត RPM ទាបវានឹងមានជំនួយពី Motor Hybrid ដែលវាបានធ្វើឲ្យ Toyota ខ្លាចតែជាក្រុមហ៊ុនដំបូងគេបង្អស់នៅលើโลกដែលបានផលិតនៅរថយន្តដែលបំពាក់នៅម៉ាស៊ីន Atkinson Cycle ដោយមិនប្រើប្រាស់នៅ Supercharger មកជំនួយមិនចង់ប្រើជាមួយនឹង Supercharger នេះប្រហែលជាប្រុសស្អប់ខ្សែពានហើយមើលទៅនិយាយលេងទេតែវាក៏ត្រូវម្យ៉ាងដែរព្រោះថាម៉ាស៊ីនសម្រាប់ប្រុស Generation 2នេះបានដោះចេញអស់ហើយនៅខ្សែពានដែលធ្លាប់តែមានដូចជាខ្សែពានបូមចង្កូតត្រូវបានជំនួសវិញដោយម៉ាតចង្កូតដែលដំណើរការដោយអគ្គិសនីខ្សែពានកុំប្រេសឺម៉ាស៊ីនត្រជាក់ត្រូវបានជំនួសដោយកុំប្រេសឺដំណើរការដោយអគ្គិសនីនិងមិនមាននៅឌីណាម៉ូនោះទេដែលធ្វើឲ្យម៉ាស៊ីនមួយនេះអស់តែខ្សែពានមួយគត់គឺខ្សែពានសម្រាប់បូមទឹករបស់វាការដែលដកចេញនៅខ្សែពានទាំងអស់នោះចេញហើយធ្វើឲ្យគ្រឿងបង្គុំទាំងអស់នោះដំណើរការដោយអគ្គិសនីវិញគឺវាបានជួយឲ្យម៉ាស៊ីនមួយនេះមិនមានបន្ទុកច្រើនដូចមុនដោយសារតែវាមិនត្រូវការចាយកម្លាំងទៅឲ្យគ្រឿងបង្គុំទាំងអស់នោះដើម្បីដំណើរការធ្វើឲ្យវាស៊ីសាំងតិចជាងមុននិងបញ្ចេញផ្សែងពុលតិចជាងមុនជាឧទាហរណ៍នៅពេលដែលយើងបិទម៉ាស៊ីនត្រជាក់ក្នុងរថយន្តរបស់យើងនឹងស្ទុះជាងមុនដោយសារតែម៉ាស៊ីនមិនត្រូវការចាយកម្លាំងឲ្យម៉ាស៊ីនត្រជាក់ដូចមុនដែលធ្វើឲ្យកម្លាំងរបស់រថយន្តទាំងប៉ុន្មានគឺຕົកសម្រាប់តែអស់តួរថយន្តតែប៉ុណ្ណោះហើយម្ចាស់ក៏មិនត្រូវការចាយលុយច្រើនដូចមុនក៏ដូចជាមិនសូវមានបញ្ហាច្រើនដូចមុនដោយសារតែវាមិនមានខ្សែពានឲ្យផ្លាស់ប្ដូរជាញឹកញាប់ចុះមានតែឆ្ងល់អត់ថានៅពេលដែលយើងពន្លត់រថយន្តប្រុសរបស់យើងចោលពេលខ្លះយើងនឹងឮសំឡេងក្រតក្រតតើសំឡេងនោះវាចេញមកពីណាសំឡេងក្រតក្រតដែលយើងតែងតែឮទោះបីជាយើងពន្លត់ម៉ាស៊ីនវារួចក៏ហើយក្ដីតាមពិតគឺចេញពីម៉ូទ័របូមទឹកដែលបូមធុងទឹកពីធុងទឹកក្តៅនៅខាងមុខរថយន្តដើម្បីរក្សាឲ្យកម្ដៅម៉ាស៊ីននៅតែក្តៅសមល្មមនៅពេលបញ្ឆេះបន្ទាប់ពីຕົកចោលព្រោះថានៅពេលដែលយើងបញ្ឆេះម៉ាស៊ីនដែលត្រជាក់នោះគឺវាធ្វើឲ្យមានការខ្ជះខ្ជាយសាំងក៏ដូចជាបញ្ចេញនូវផ្សែងពុលជាច្រើនអញ្ចឹងហើយបានជាយើងបញ្ឆេះឡានដំបងនៅពេលព្រឹកវាមានសំឡេងខ្លាំងជាង RPM ខ្ពស់ជាងនិងពិបាកបញ្ឆេះជាងនៅពេលដែលម៉ាស៊ីនក្តៅហើយម៉ាស៊ីនដ៏អស្ចារ្យមួយនេះត្រូវបានបំពាក់មកជាមួយនឹងម៉ូទ័រអគ្គិសនីដែលមិនធម្មតាផងដែរម៉ូទ័ររបស់វាគឺមានកម្លាំង50 kW ដែលប្រហែលនឹង67 HP ដែលកាលនោះវាក៏ជាម៉ូទ័រដែលមានកម្លាំងខ្លាំងជាងគេបង្អស់នៅលើលោកផងដែរបើធៀបជាមួយនឹងទម្ងន់និងមាឌរបស់វាប្រព័ន្ធរក្សាលំនឹងក៏ត្រូវបានភ្ជាប់មកជាមួយនឹងម៉ូទ័រផងដែរដើម្បីធានាថារថយន្តមួយនេះមានលំនឹងនៅគ្រប់ស្ថានភាពម៉ូទ័រអគ្គិសនីនៅក្នុងរថយន្តប្រុសគឺទទួលបានថាមពលពីបណ្ដុំអាគុយ Hybrid 168 គ្រាប់គឺជាលេខហុងស៊ុយដែលផ្គុំជា28បន្ទះមានកម្លាំង 201.6 វ៉ុលអាគុយរបស់វាអាចបញ្ចេញកម្លាំងបានច្រើនជាងគេនៅលើលោកផងដែរបើធៀបជាមួយនឹងទម្ងន់របស់វាតែប្រព័ន្ធបញ្ជាអាគុយរបស់វាអាចបំលែងថាមពល
ទាំងអស់នោះបានរហូតទៅដល់500វ៉ុលបង្កើនជាកម្លាំងទ្វេដងឲ្យម៉ូទ័រនៅពេលត្រូវការហើយវាត្រូវបានផលិតមកដោយក្រុមហ៊ុន Panasonic ដែលជាអ្នកផលិតអាគុយ Hybrid សម្រាប់រថយន្ត Tesla ផងដែរនិយាយរួមទៅរថយន្តមួយគ្រឿងនេះគឺ Toyota បានដាក់មកសុទ្ធតែគ្រឿងពិសេសគុណភាព A+ ឲ្យតែម្ដងជាមួយនឹងតួដែលស្រាល Aerodynamic ក៏ល្អម៉ាស៊ីនក៏ពិសេសនិងម៉ូទ័រអគ្គិសនីដ៏ទំនើបធ្វើឲ្យរថយន្ត Prius មានរយៈពេល Squat Thermal ត្រឹមតែ 17.6 second តែប៉ុណ្ណោះដែលវាមានន័យថាវាអាចរត់ពីស្ងៀមត្រឹងទៅ400ម៉ែត្រដោយចំណាយពេលវេលាត្រឹមតែ 17.6 វិនាទីនោះទេគឺយឺតជាង Lexus GS 2006តែ 2.6 វិនាទីតែប៉ុណ្ណោះនឹងមានកម្លាំងថោកច្រើនជាង Porsche 911កាលចំនួននោះទៅទៀតដែលវាបញ្ជាក់ថាប្រុសពិតជាមាន Big Liver មែននេះក៏សូមអរគុណទៅដល់ប្រអប់លេខ CVT របស់វាដែលធ្វើឲ្យរថយន្តប្រុសចូលលេខដោយមិនដឹងខ្លួនព្រោះថាវាគ្មានលេខនោះទេប្រអប់លេខ CVT គឺជាប្រអប់លេខដែលយើងប្រើប្រាស់នៅក្នុងម៉ូតូអូតូមានដូចជា Summer X Scoopy Click ជាដើមដោយសារតែវាគ្មានលេខអញ្ចឹងលេខសម្រាប់ឲ្យអ្នកបើកបរជ្រើសរើសគឺមានតែ5លេខទេដូចជា P R សម្រាប់ថយក្រោយ D ទៅមុខលេខ N និង B សម្រាប់ brake សម្រាប់បង្កើននៅ engine brake កម្លាំងទប់របស់ម៉ាស៊ីនទប់សម្រាប់ឲ្យយើងចោះទួលដើម្បីកុំឲ្យយើងរអល់ចោះលឿនពេកក៏ដូចជាកុំឲ្យយើងប្រើប្រាស់នៅ frang ច្រើនពេកអូបាននិយាយពី frang វិញវាក៏ពិសេសមិនធម្មតាដែរមើលពីក្រៅទៅវាដូចជា frang រថយន្តធម្មតាមែនតែវាមិនធម្មតានោះទេនៅពេលដែលរថយន្តចាប់ frang ស្បែក frang វានឹងចាប់ជាមួយនឹងថា frang ដើម្បីបន្ថយល្បឿនរបស់រថយន្តតែបើគិតតាមរូបវិទ្យាវិញ frang គឺបានបំលែងល្បឿនរបស់រថយន្តឲ្យទៅជាកម្ដៅអញ្ចឹងហើយបានជាយើងឃើញថាថាសរថយន្តប៉ុណ្ណាខ្លាចជាដុំភ្លើងនៅពេលដែលយើងចាប់ frang ខ្លាំងហើយកម្ដៅទាំងអស់នោះនៅត្រូវបំភាយចោលទៅក្នុងបរិយាកាសតែជាមួយនឹងបច្ចេកវិទ្យា regenerative brake របស់រថយន្ត Prius រឿងទាំងនេះវាមិនកើតមាននៅក្នុងរថយន្ត Prius នោះទេព្រោះថានៅពេលដែលយើងត្រូវការចាប់ frang កុំព្យូទ័រនិងបញ្ជាឲ្យ motor បង្វិលកង់ខ្លាចជា generator ម្ដងហើយវាបង្កើតជាដែនដែលឆក់ដើម្បីទៅទប់និងរំវិលកង់របស់រថយន្តបង្កើតជាកម្លាំងអគ្គិសនីសម្រាប់ប្រើប្រាស់ឡើងវិញដែលធ្វើឲ្យខ្ញុំនឹកឃើញ A8 មិត្តភក្តិខ្ញុំដែរនៅពេលដែលវាឆ្លាញ់គេគឺវាបានផ្គត់ផ្គង់អ្វីគ្រប់យ៉ាងឲ្យគេហើយនៅពេលដែលវាបែកគ្នាវានឹងយំឡាយទាលុយគេពេញ Facebook តែម្ដងអញ្ចឹងធ្វើជាមនុស្សប្រុសកុំធ្វើជាប្រុសចរិត regenerative brake វ៉ាវជាស្ដែងដំណើរការ regenerative brake ក៏ដូចជាអំពូលនៅកង់ចាស់ចាស់ដែរគឺវាយកល្បឿនរបស់កង់ដើម្បីឲ្យអំពូលដំណើរការអញ្ចឹងហើយបានជាពេលយើងធាក់កង់វាតឹងដូចគ្នាដោយសារតែដែនដែលឆក់របស់ dynamo របស់អំពូលត្រូវការកម្លាំងរង្វិលដើម្បីបង្កើតជាអគ្គិសនីក្រៅពីបច្ចេកវិទ្យា regenerative brake pro generation 2ក៏បានបំពាក់មកជាមួយនឹងបច្ចេកវិទ្យា electrically control brake នៅពេលដែលយើងជន់ឆ្នាំង frang នឹងបង្កើតសម្ពាធ frame frang ដែលរុញឲ្យស្បែក frang គៀបទៅនឹងថាស frang តែសម្រាប់ប្រព័ន្ធ ECB ដែលបំពាក់នៅលើរថយន្ត Prius វិញកម្លាំងដែលយើងជន់នោះនឹងក្លាយជាសញ្ញាដើម្បីបញ្ជាកុំព្យូទ័រហើយកុំព្យូទ័រនឹងបែងចែកប្រេងទៅកាន់ដុំ frang នីមួយៗគួរបញ្ជាក់ផងដែរថា Toyota គឺជាក្រុមហ៊ុនដំបូងគេបង្អស់នៅលើโลกដែលបានដាក់លក់នៅរថយន្តដែលប្រើប្រាស់នៅប្រព័ន្ធ frang បែបនេះហើយក្រោយមកនៅក្នុងឆ្នាំ2014គឺគ្រប់រថយន្តប្រណាំង Formula 1គឺសុទ្ធតែបំពាក់នៅបច្ចេកវិទ្យា brake by wire នេះដែរតែវាមានន័យថារថយន្ត Prius របស់យើងគឺមានបច្ចេកវិទ្យា frang ទំនើបជាង Formula 1កាលនោះទៅទៀតដោយសារតែគុណសម្បត្តិនៃការប្រើប្រាស់នៅប្រព័ន្ធ frang នេះវាធ្វើឲ្យ Prius មានសមត្ថភាពចាប់ frang ពិសេសមួយទៀតដែលហៅថា brake assist ដែលវាជួយឲ្យយើងចាប់ frang ក្នុងករណីបន្ទាន់បានយ៉ាងល្អទោះបីជាពេលវេលាប្រថុយញុចយ៉ាងណាក៏ដោយនឹងធ្វើឲ្យរថយន្តរបស់យើងកាន់តែមានសមត្ថភាពក្នុងការបើកបរក៏ដោយសារតែប្រព័ន្ធកុំព្យូទ័រអាចធ្វើឲ្យប្រែប្រួលនៅកម្លាំងឲ្យប្រព័ន្ធ frang ទាំងសងខាងរបស់យើងដែលធ្វើឲ្យរថយន្តរបស់យើងនៅតែរក្សាលំនឹងបានយ៉ាងល្អទោះបីជាយើងចាប់ frang នៅពេលដែលរថយន្តកំពុងបត់ក៏ដោយក្តីបាត់តែមើលពីក្រៅទៅរូបរាងតូចបន្តិចមែនតែខាងក្នុងរថយន្ត Prius ក៏ពិសេសមិនធម្មតាដែរអ្វីដែលធ្វើឲ្យតាក់ភ្នែកដំបងគេនោះគឺចង្កូតដែល design មកយក style តាមចង្កូតរបស់រថយន្តប្រណាំង Formula 1 ហេអត់កំណើតអីឲ្យឯងប្រមាណហ៎នេះខ្ញុំមិនមែនចេះតែនិយាយទេគឺ Toyota និយាយខ្លួនឯងបានជា Toyota ហើយចង្កូតនេះថា F1 style steering wheel គឺដោយសារតែចង្កូតមួយនេះវាបានភ្ជាប់មកជាមួយនឹងប៊ូតុងសម្រាប់ control នៅក្នុងរថយន្តដែលកាលនោះចង្កូតបែបនេះពិតជាពិសេសមែនទែនសូម្បីតែ Lamborghini Gallardo ក៏មិនទាន់មាននៅប៊ូតុងនៅលើចង្កូតដែរអស់មកជាមួយនឹងចង្កឹះលេខតូចច្រឡឹង counter បែប futuristic ដែលលាតសន្ធឹងនៅលើ tableau មើលទៅវាមិនស័ក្តិសមជារថយន្តដែលផលិតនៅក្នុងឆ្នាំ2004ដល់2005នោះទេនៅចំកណ្ដាលតាប់ឡូគឺមាននៅប៊ូតុងសម្រាប់បញ្ជានៅប្រព័ន្ធម៉ាស៊ីនត្រជាក់ក៏ដូចជា infotainment system ដែលអមមកជាមួយនឹងអេក្រង់នៅពីលើដែលធ្វើឲ្យខ្ញុំនឹកឃើញដល់ R39 GTR សម្រាប់កៅអីនិងផាសុកភាពរបស់រថយន្តមួយនេះសម្រាប់ខ្ញុំគិតថាវាសមល្មមហើយជាមួយនឹងតម្លៃប៉ុណ្ណេះទាំងកៅអីទាំង space សម្រាប់ដៃវ៉ាន់គឺស័ក្តិសមបំផុតសម្រាប់ការប្រើប្រាស់របស់អ្នកនៅលីវមានគ្រួសារទៅបែកបាក់ស្នេហាក៏អាចប្រើប្រាស់បានដែរជាមួយនឹងតម្លៃសមល្មមត្រឹមតែជាង 10,000 ដុល្លារ performance ក៏មិនធម្មតាគ្រឿងបន្លាស់ធូធូជីសយូក៏មិនសូវខាតច្រើនស៊ីសាំងតិចបំផុតទៀតខ្ញុំគិតថាវាជាជម្រើសល្អបំផុតសម្រាប់ការទិញជូនមិត្តភ័ក្តិសង្សារសិស្សសាលាអ្នកធ្វើការមន្ត្រីរាជការប៉ូលីសទាហានគ្រូបង្រៀនក៏អាចទិញយកទៅប្រ
ើដោយមិនមានបញ្ហាផងដែរអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការរថយន្តព្រុសដើម្បីប្រើប្រាស់សូមកុំភ្លេចជាមួយនឹងវិគីអូតូសូមអរគុណសូមជម្រាបលា